នេះបាទលោកស្វាគមន៍ជាថ្មីបាទមកកាន់ Channel បាល់ទះ Mr. Bona សិចបោបាទសិចបោយ៉ាពោះមួយដីសុតបាទសិចបោគឺសិចមុនគឺវ៉ៃ80ម៉ឺនមកសិចនេះគឺវ៉ៃ1លាន6បាទស្មើនឹង400ដុល្លារបាទឯគូឯគូនេះគឺគូដាល់បាទអត់មានដូរកោអីទេបាទគឺដាល់បាទឆ្មាត់ជីឆ្មាត់ប៉ៃឆ្មាត់ហានបាទបិទស្វីឆ្មាត់ប៉ៃ3បាទហើយខាងនេះគឺមានឆ្លាំងប៉ាសេប្រូឡាហើយនឹងឆ្មាត់ធុនបាទនេះធុនស្ដាំហើយបាទឥឡូវផលិតផលគឺ2ទៅនឹង1បាទមកធំ3ពីលើសតបាទដុល្លារពីលើស្វីសពីលើស្មាត់ពេជ្របាទលោកទស្សនាជាបន្តទៀតបាទប៉ាវខ្សែត្រង់ចុយមាត់ខ្សែឡងណាបាទអានេះប៉ារ៉ាបូលីកូនប៉ារ៉ាបូលីប៉ារ៉ាបូលីថតអានេះប៉ារ៉ាបូលីប៉ារ៉ាបូលីថតលោកទស្សនាជាបន្តទៀតបាទម៉ែអូអាយ៉ាសល់មួយឆ្មាត់ធុនតែមួយបត់ចំខ្សែបាទប៊ីចេញទៀតបាទកាច់កាច់ដល់ហើយបាទប៊ីចេញរហូតអាកាច់លឹងចង់ចេញបាទពី1ដូនណាបាទបាទទៀតបាទម៉ែអូអាយ៉ាគូស៊ីហើយស៊ីទេបាទជីមួយអូយម៉ាត់ល្អណាស់បាទមកទេបាទញ៉ៅអីយ៉ាប៉ាត់ប្លេនបន្តិចបាទប៉ាត់ប្លេនបន្តិចបាទប៉ាត់ប្លេនបន្តិចបាទណែប៉ាត់ស្រីមកម៉ៅអីយ៉ាតាក់ទៀតពីឆ្មាត់ឆ្លាងឡើងជីកបាទយកសរិនជីកបាទមកហើយបាទញ៉ៅអើកាត់ឲ្យទៀតឡងឡងទៅលើវៃល្អបងប្រអប់គាត់បានគឺធ្ងន់មែនទែនបាទប្រអប់ពិឃាតមែនបាទអូដុល្លារនេះបាទពីត្រូវអញបិស្មាសុខម៉ែតែយើងលេងហើយមកហើយញ៉ៅអីយ៉ាយីចូលវៃបដ້ອຍម៉ាត់សាយបាទអូហូបាទលោក3បាទ31បាទចាប់ផ្ដើមត្រូវដៃត្រូវជើងគ្នាវិញហើយបាទចាប់ផ្ដើមត្រូវដៃត្រូវជើងគ្នាវិញហើយអាយ៉ាផឹកទឹកមួយសិនបាទផឹកទឹកមួយសិនបាទមកប៉ាវអាយ៉ារលត់ទៅក្រោយទៀតចាប់ប៉ាសីឲ្យជីក3ម៉ាត់ហើយបាទអូណាបាទជីកនេះបាទវាយចុយណាស់ហើយបាទញ៉ៅអីយ៉ាលៀនអីគោះយកតដីបាទស្មាត់ពេជ្របាទពង2បាទ2ទល់នឹង3បាទនេះម៉ាត់អូដូចជាកេះពីលើបាទសេឡាបាទម៉ែគេចាញ់មករបស់ក្រារឬខ្លួនក៏អត់មួយតែអត់ទៅណាអត់ទៅនេះខ្លួនទេអូចាប់វិញគូនេះវាដាក់ណែទៀតអើពីលើបាទចេះអត់ប៉ាត់ទៀតបាទចូលស្នក់បែកទៅក្រៅបាទចាក់នេះអស់ចូលស្នអស់50000ទេបាត់កាត់អស់50000ខែដល់ញ៉ៅអើយផុតដៃទៀតបាទអូណាបាទជីកវៃច្បាស់របស់គាត់ដែរបាទលើទៀតបាទឲ្យលើឲ្យសត់បាទដល់ហើយពូននេះបងតាមបានតាមទៅហើយណា
ៃបាទដៃដៃប្រឹកស្មាត់ធុនបាទមិនអាចបកកែកបានទេបាទច្បាស់ពេកបាទឥឡូវមកទៀតបាទអូលៀនហើយបាទបាទសេគេទៅណាទៅណីចេះដីសតបាទពងបាទ3ស្មើ3ស្មើបាទមកទៀតបាទជីអាយ៉ាកលត់មកក្រោយទៀតស៊ីស្វីមកគ្រប់ទៀតបាទ4ទល់នឹង3បាទមកបាទប៉ាវលៀនទៀតដីសតបាទតលៀនបាទចាក់ស្វីលៀនរហូតបាទធន់បាទឥឡូវកង5 5 3បាទ3បាទយ៉ាងណាយ៉ាងណីបាទព្រោះស្រួលលរិយាបាត់សិនបាទយ៉ាងណាយ៉ាងណីទេបាត់ចាំមើលបាទគាត់គាត់ធ្លាប់ឆ្មាត់ធំមកចាក់ហ្នឹងមកចាក់សេរីប៉ែលប៉ែលអញ្ចឹងបាទអឺម៉ាត់ពីលើបាទអីយ៉ូយលោហានមកក្រាបនេះសេវេបានល្អទៀតបាទដៃមួយបាទបាទលើពង6បាទ63បាទស្អាតណាស់បាទលើបាទនេះបាននេះបាយអត់ទេយឺតលើទៅពីលើបាទឡាក់ទៅហេម៉ាទេស្រីត្រូវស៊ីស្រីត្រូវទៀតម៉ាទេស្រីត្រូវប៉ាទេស្រីត្រូវប៉ាទេស្រីបាយឡើងតិចបាទដែលយកកាត់តហើយឥឡូវទស្សនាជីវន្តទៀតបាទ36បាទម៉ែវខ្សែត្រង់ចំស្មាត់ពេជ្រជីកស្មាត់ពីលើបាំងយកអត់បានទេបាទបើក៏រលីងបាទស្មាត់ណាស់បាទឡងឡងទៅលើលឹបបីពីលើទៀតបាទអូបាទលោតចេញណាណីបាទមកធុននេះបាទអើកាត់លោតចេញណាដំទ្រូងហ៎ដល់ហើយធំណាស់បងខាងគេ6នេះឯងណាប៉ែលទៅក្រៅមួយស៊ីមកគ្រប់ពង4បាទ4ទល់នឹង6បាទឡើងមកវិញឆ្លាំងបាទមកគ្រប់ទៀតបាទអូយបាទបាត់លេងបន្តិចបាទស៊ីគាត់ចូលទៅរឿងរេរេដល់មកមុំមុំចូលចាក់ໄວ້សាចោលហើយបាទនេះគេបើយឺតណាស់ទៅកាត់តនោះទៀងមួយទៀតថតតែមិនឡាយផងនោះទៅយកទៅកាត់តទៅឡងឡងទៅលើធុនទៀងលើទៀតបាទឌីមីត្រីសុតបាទបាល់នេះបាទទៅលើទៅទៅទៅលើបាំងទៅទៅលើពីចាំអូពីចាំគូចាំស្អីឥឡូវទៅស្នាជិះបន្តទៀតបាទអីយ៉ាជីចាប់ឡងឡងទៅលើចូលឆ្នាំមួយលៀនទៅវិញមួយទៀតបោកមួយទៀតអីសតអាយោយបាទបោកទៅយកទៅមនុស្សទេបាទអូច្បាស់មកបាទតាន់ចាញ់ណាបាល់មួមើលឃើញទេបាទពងប៉ុណ្ណេះបាទមិនបោកជ្រុងទេណាបែកខ្សែត្រង់ចាប់ស្អាតណាស់បាទស្អាតណាស់បាត់ធំមួយទៀតអូយព្រះមួយទៀតបត់ចេញក្រៅអូយអាយោយបត់បត់ឆ្នាំនេះលោកបត់ទៅដល់ណាលោកព្រះកលាគូដល់ណាពង7បាទ7 4មកយីគេបត់បត់ហើយលឺស្អាតណាវាយទៀតហើយភ្លឹបចេញអេចូលបាទចេញមកមកទៀតបាទប៉ែវវិញជើបគ្រាប់ហើយបាទបានគ្រាប់ហើយបាយសើបានមួយបាទពង5បាទ5 7បាទគ្រាប់អីលើមកគ្រាប់បានទៅវិញមកវិញអូដៃសុតបាទបាល់បាល់បាល់
លឹបដាច់បាំង1 2ក៏គេមិនដឹងអូយមកផ្លឹបទៅញ៉ាំទៅកាត់ការផងទៅលៀងលុយទៅថ្ងៃមិនបានច្រើនទេទៅមួយទៀតហើយឡងឡងទៅលើជើមួយទៀតកែបានដីសតបាទចំខ្សែទៀតបាទអូបាទឥឡូវទស្សនាជីវិតតទៀតម៉ៅអាយយវ៉ៃអូលបបាំងហើយបាទបើអស់លីងបាទទៅទៀតបាទខ្សែត្រង់អត់ស្អីទេជីកទៅតាមទៀតយេបាទអូយអូយស្អីទេអូយអូយអូយអើយបាត់លេបាទលេបាទលេបានជីបាទឥឡូវបង6បាទ6 7បាទអាយ៉ាតាមតើណាយបាទតើណាយបាទតើណាយបាទគេឡើងនេះគេឡើងនេះទៅណោះគេឡើងនេះគេឡើងនេះមានមានតាន់ឡើយចាក់ណាំនេះបងណាញ៉ោបានវឹកអូអាចបានមកគ្រប់នេះមិនខ្លាំងណាស់បាទដាក់ផ្សេងឲ្យដាក់មោដមានកម្លាំងអឺមកប្លោះបាទពង8បាទ8ទៅនឹង6បាទឥឡូវពង8បាទ8 6បាទដូលីងមួយសិនបាទគ្នារឹកខ្លួនឡើយយើងទស្សនាជាបន្តទៀតបាទបន្តពីការដូលីងហើយបាទ8 6បាទគឺចេញវិញជីកហើយធំໄວហើយលឹបអូហើយឡើយទេយោណាទេពីលើពីលើឲ្យធន់មកបើយើងបាច់លើលើបានលំអរបាទឡើងហើយដីសតបាទអូបាំងមួយគឺខ្យល់ហើយបាទបាំងពីរខ្យល់ឡើងតែបាំងមួយទេបាំងពីរខ្យល់ឡើងបើពេកថ្ងៃនេះថ្ងៃណាបានទៅពេកក្រុមហ៎អូតារេឆ្លោះជើងមួយហើយដល់ពេកគេសេមកទៀតយូរដល់ហើយឡើងវិញហើយព្រឹងមកយោអាចឆ្នាំកែតាណាអូយបែកថ្មបាទចុយមកកហើយបាទឆ្នាំតែបោះស្អប់ណាលើទស្សនាជីវិតតទៀតបាទម៉ែវណានៅចូលមួយហើយយ៉ាឆ្មាត់ហានយកបានវិញប៉ិចអូមឆ្លាំងកែឲ្យបានស្អាតបាទហើយបាទលឹបតៃសុតបាទអូបាទកាពីឥឡូវពង7បាទ7 8បាទយោយមកត្រកាំងមកអូយម៉ាត់ឡនបាទដួយលើបាទមើលមើលម៉ៅបងពិសេសទៅទៀតអូដូចគ្នាបាទដូចគ្នាប៉ែវអើយតែក្រោមអឺបើអត់យកទេបាទបើមិនបាទអត់ទិនយកទេបាទអត់ទិនប្រងព្រៀបបាទតែយកយកគឺឡៃថាឈប់អឺណែតែអត់ដល់បាទចង់ចង់សុខព្រោះអីអូដល់ព្រេមិនណាមើលអូកញ្ញាមកឡើងទេជីបាទប៊ីឡើងបាទម៉ែអាយ៉ាចាញ់ក្រៅទៀតអើយមកបើណាមួយទីហើយអត់ទេទៅដៃមកទៅបាយយើងណាក្លាកូនមើលយា8 7បាទឡោឡោមិនមកជាប់បាទអូមែនទេមិនជីបាទជំងឺងូបាទដល់វិញអូបាទ9បាទ9 7បាទអូណាគ្រប់មិញបាទអូមិនទូនយោបាទឲ្យបាល់បានវាយឲ្យធំអឺដីសុតបាទអូយមកអូយ
យោថាអញមានបាល់សវេទេអញជីវៃបាទមានបាល់សវេបដោយបាទទៅទៅដែរបាទយោបាយអើយជាប់បាំងអូហូជីក៏ដឹងមុនបាទដឹងស្កាត់មុនបាទលោកពង10ឯងបាទ10ទល់នឹង7បាទយេបាក៏សល់មរៀមបាទជីក៏សល់មរៀមកដាលមួយមិញបាទអមរៀមកដាលក៏ឆ្កឹះទៅវិញបាទម៉ែអូអាយ៉ាបុកគ្នាលេចផ្លាប់ឲ្យម៉ានអត់ទៅនេះប៉ុនគេតាម៉ែហៅម៉ាបងនៅស៊ីមរៀមអាយ៉ានៅស៊ីមរៀមអេសចេញក្រៅអត់លេទេអត់លេទេអត់លេទេបាទបង8ហ៎បាទ8ហើយក៏ចាប់លេបាល់3ចេញចាប់លេបាល់អត់លេទេបាទលើអត់លេមើលពង8ហើយ8 10បាទខ្សែត្រង់ដៃបាទដៃឆ្មត់ឆ្លាំងបាទដៃឆ្មត់ឆ្លាំងបាទទៅទៀតបាទញ៉ៅអាយ៉ាចំមកពេកជាប់បាំងដូចគ្នាជាប់ដូចគ្នាបាទអាយយដាក់ទៅណែនដល់បន្តិចបាទសិលាដាក់ចងងោទៅឥឡូវពង8ទៅ10ដុល្លារបាទបាទឡើងកាលឯងហៀតឯងហៀតអូប្រុសជួយគេគេអបាំងចាញ់ក្រៅពីស្មាត់ធនបាទអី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 បែកបាំងទៅក្រៅបាទតាមសត្វទឿនទុកទុកមកឲ្យទៅបែកនេះអត់ស៊ីទេបោកអូយលោកជកងយោបាទផុតដៃរត់លេងបាទបាទអាកូនវិញនេះប៉ែវខ្សែត្រង់ឡងឡងទៅលើអូអាខ្លីខ្លីលន់ណាបាទចូលឡានេះបាទជួយនិយាយគ្នាណាឲ្យប្រមាណណាចេញក្រៅទៀតបើឆ្មត់ធន់បាទឲ្យចេញរហូតបាទកញ្ចាចោលប្រមាណជិតយួរអូកែដៃមួយពីលើបាទពង11បាទ11ហើយបាទ11 8បាទលើកស្មាជិះបន្តទៀតបាទអាយ៉ាឡងឡងទៅលើអូធំធំណាស់បាទវិញណានេះបាទបាំងរឿងស្ទើបាត់បោះមកទស្សនាជិះបន្តទៀតបាទញ៉ៅអត់ណាស់បាទល្អណាស់ចាប់បានទៀតបងប្អូនដីសតបាទហូហូម៉ៅអីយេចូលស្នាក់យោទៅវិញអឺកែអត់បានទេបាទកែទៅ10បាទឡើង12ហើយបាទ12ហើយមកទស្សនាជីវន្តទៀតបាទញ៉ៅយ៉ាចាស់វិរៀងតាមមកវិញមកវិញយោធ្ងន់ដែរបាទមកពេកដល់18 18 18 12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 
បែកបាំងបាទនេះគឺថាជាបន្តទេបាទយកខ្លីៗអត់ស៊ីទេលើដែរបាទពីលើដែរបាទតល់វាអត់ទៅបើវាយកវិបានមកអត់ដល់ណែអូយអើយចាប់អត់ដល់លេបាទតាមកែអត់ទាន់ទាន់បង10ហើយបាទ10 12បាទ12 12ហើយចុយមកសតបាទខខខកែបានមកកែទេមកកែទេបានឃ្លៀតដុំអូយចំបោះចំនៅក្បាលនេះបុយមើលនៅក្រៅនោះអាយុយបានមើលយោវេបាយស៊ីរលែងបាក់តែបាយស៊ីវ៉ាហើយត្រូវមុខអ្នកក្រៅបាទបាយធ្វើយកបាត់អើយអូស៊ីមកប្រកទៀតបាទ11 12 11 12ហើយបាទអឡទស្សនាជាបន្តទៀតបាទណាជាបន្តទៀតអូហូដីសុតបាទទស្សនាទាំងអស់គ្នាទៀតបាទម៉ែអូទីយ៉ាអើអើយ៉ាពងចូលដីសត13 11បាទវៃមកឆ្មាត់ហានទៅវិញបានមកលោហានលោដែរបាទលឿនណាស់បាទយកផ្សាយមកមកទៅបាទញ៉ៅទៅទេជាប់ហើយអូលេបាទលេបាទអូព្រេកបាទ14បាទ14ហើយបាទអាយយ14ហើយបាទណាយអត់បានមកវត្តមកមកក្រឹបចុងក្រោយបាទញ៉ៅអាចឡងឡងទៅលើអូលេចបាទបាទលេទៀតបាទបាទទៀតបាទ13 11ដុល្លារបាទអត់14 11ដុល្លារ14 11ដុល្លារអឺអាលូតមកធ្លាក់លេទៀតវាយស៊ីហើយលូតមកធ្លាក់អស់ដល់បាត់ក្នុងអស់20ដុល្លារ10 10 10ដុល្លារខាន់ធ្វើអស់ឆ្លងយាយអាយយអូមើលអត់ទៅនេះបងមិញមកអាយយបែកបាំងទៀតស្មាត់បែកស្កាត់ត្រូវទៀតបងអាយយអូយទៅទៀតបងញ៉ៅអឺស៊ីមកគ្រប់បាទ12 14 12 14 14ហើយសាបើវិសាដៃបងអូខេដៃទៀតបងចាប់ញាត់ចាប់ញាត់បងមានទៅទៅយេទៅហៅគេហៅផឹកអ
ចាញ់ហើយបាទចៃជំនះគឺបាននៅខាងជីបាទលទ្ធផលគឺ15 12បាទអរគុណបាទមួយសើដាច់ប៉ិនបាទមួយសើដាច់ប៉ិនបាទអរគុណបាទជួយប្រកាសទស្សនាបាទអរគុណច្រើន